សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះដែរខ្ញុំមកបង្ហាញតកតងទៅនឹងការធ្វើអក្សរ effect ដាក់ភ្លើងបែបនេះអញ្ចឹងខ្ញុំសូមបង្កើតបច្ចេកថ្មីមួយសិនចុច Ctrl N មកដើម្បីបង្កើតបច្ចេកដាក់ឈ្មោះឲ្យវាហើយយើងដាក់ទំហំឲ្យកណ្ដាស់របស់យើងទៅខ្ញុំដាក់12.8 pixel ហើយ resolution ខ្ញុំដាក់72ណា create អញ្ចឹងដំបូងខ្ញុំត្រូវបង្កើត background មួយសិនយក solid color ខ្ញុំយកពណ៌ខ្មៅ rename ដាក់ background ហើយបន្តមកទៀតខ្ញុំធ្វើការសរសេរអក្សរដោយប្រើឧបករណ៍ Type Tool នេះ shortcut អក្សរ T ណាយើងសរសេរទៅលើអញ្ចឹងដើម្បីបរិយាអក្សរនឹងបានចុច Ctrl T មក pre-transform ឬក៏ចូលក្នុង edit pre-transform ណា Ctrl T ចុចឲ្យចប់ចុចអា game កន្លែង anchor point ហ្នឹងមកវា bridge ទាំងអស់ Ctrl A select all វានៅចំកណ្ដាល Ctrl D deselect អូខេបន្ទាប់ពីបានប៉ុណ្ណេះហើយខ្ញុំធ្វើការ convert វាទៅ smart object មួយសិនដើម្បីងាយស្រួលក្នុងការ effect អញ្ចឹង convert ទៅ smart object ហើយខ្ញុំធ្វើការ rotate វា rotate Ctrl T ដែរណា pre-transform ហើយបន្តមកយើងអាចប្រវល់វិញចេះក៏បានប្រវល់វិញមកចង់សិនមកហើយបន្តមកទៀតយើងចូលក្នុង filter ហើយយក style ហើយយក pen តមកខ្ញុំយក from the left នេះណា from the left នេះចុច OK មួយមកហើយខ្ញុំយកវាម្ដងទៀតអញ្ចឹងបើចង់ចូល style ម្ដងទៀតទេយើងគ្រាន់តែចុចនៅខាងលើនេះចុច OK ម្ដងទៀតបាន2ជាន់ណាអញ្ចឹងករណីនេះយើងបើករណីយើង transform មកវិញអញ្ចឹងឃើញអត់វាអត់ load ទៅខាងលើទេអញ្ចឹងវា load ទៅខាងស្ដាំវិញអញ្ចឹងដើម្បីឲ្យវា load ទៅខាងលើយើងត្រូវអីគេ convert ទៅ smart object ម្ដងទៀតសិន convert to smart object អញ្ចឹងយើងធ្វើការ transform វាម្ដងទៀតអូខេអញ្ចឹងបានហើយបន្តមកទៀតចូល effect ដដែលយើងចូល destroy នេះម្ដងចូល triple អញ្ចឹងថ្ងៃនេះខ្ញុំដាក់150អញ្ចឹងវាឡើង effect យើងភ្លើងណាអញ្ចឹងបន្តមកទៀតយើងធ្វើការ mock up ភ្លើងយើងចូលមក Ctrl T pre-transform ចុចឲ្យចប់ទេមកអញ្ចឹងយើង mock up ចុចឲ្យចប់មកឃើញពេលដែលខ្ញុំចុចឲ្យវាមានសញ្ញាមួយបុកចុះក្រោមណាយើងចុចឲ្យចប់មកអញ្ចឹងយើងធ្វើការ move ទីតាំងដែលយើងចង់បានទៅភ្លើងយើងប៉ុណ្ណាអូខេខ្ញុំឧទាហរណ៍ថាប៉ុណ្ណេះចុះចុចយកមកអញ្ចឹងយើងបាន effect ភ្លើងទៅលើអក្សរហ្នឹងហើយ